វិធីសាស្ត្រក្នុងការដោះស្រាយបញ្ហាគ្រប់ប្រភេទសូមជួយចុច Subscribe ត្រង់នេះទី1សម្រួលអារម្មណ៍ជួបរឿងអីក៏ដោយកុំតន់អាលខ្លាចកុំតន់អាលអន្ទះសាបទប់អារម្មណ៍ខ្លួនឯងឲ្យជាប់ទី2កំណត់ពីបញ្ហាឲ្យច្បាស់តើបញ្ហាអ្វីកំពុងតែកើតឡើងតើបញ្ហានេះមានប្រភពមកពីណាទី3កំណត់គោលដៅកំណត់ពីគោលដៅដែលយើងចង់សម្រេចនៅក្នុងពេលនេះតើយើងចង់បានអ្វីទី4សរសេរអ្វីដែលខ្លួនមានអ្នកមានអ្វីខ្លះពេលនេះលុយមនុស្សឬរបស់ទី5បំបែកបញ្ហាបំបែកបញ្ហាធំទៅជាបញ្ហាតូចកាន់តែលម្អិតកាន់តែល្អទី6រកដំណោះស្រាយពិភាក្សាគ្នាស្វែងរកដំណោះស្រាយទាំងអស់ដែលអាចទៅរួចនៅពេលនេះទី7ធ្វើសកម្មភាពពេលមានដំណោះស្រាយហើយចេញធ្វើសកម្មភាពភ្លាមទី8កែលម្អធ្វើសកម្មភាពបណ្ដាលកែលម្អបណ្ដាលដើម្បីធ្វើឲ្យដំណោះស្រាយកាន់តែប្រសើរទី9បូកសរុបបទពិសោធន៍តើធ្វើរឿងនេះអាចបង្រៀនយើងបានអ្វីខ្លះទី10យកធ្វើជាមេរៀនយកបទពិសោធន៍ធ្វើជាមេរៀនហើយជៀសវាងកុំឲ្យមានបញ្ហានៅថ្ងៃក្រោយទៀតសូមជួយចុច Subscribe ត្រង់នេះសូមអរគុណច្រើន